នៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីព្រឹកថ្ងៃទី25ខែសីហាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជាមទៀវアルクខខ f ដែលទើបត្រូវបានត任តាំងជាអាយការដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋទូគីប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្តេចកាកូសមនិងពិភាក្សាកងារ លោកជឹមទៀវអាកូខខាអេបានគរពពំ្នមក្នុងការប្រដំផ្ញើសួរសុខតុកពីអាយដាមប្រតិភនិតបដីទូគីជូនសម្តេចតេជោនឹងបានគរពប្រាជ្ញាចិត្តថាបេសកកម្មរបស់លោកជឹមទៀវនៅព្រះរាជាណាចក្រកម្ពុជាគឺដើម្បីពង្រឹងនិងពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរផងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរផងនិងមិត្តភាពរវាងប្រទេសទាំងពីរផងក្នុងន័យនេះ ការិយាល័យពាណិជ្ជកម្មនឹងបើកឡើងដើម្បីជំរុញកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យទាំងធ្វើភីកីទាំងក្នុងក្របខ័ណ្ឌដំបွန်និងក្នុងក្របខ័ណ្ឌពិភពលោក លកជឹមទៀវអាគូខូខាអេបានបន្តថាប្រទេសទាំងពីរនៅមានសក្តានុពលច្រើនសម្រាប់ធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នានិងកិច្ចព្រមព្រៀងមួយចំនួនដែលបានចុះហត្ថលេខាហើយដូចនេះលោកជឹមទៀវនឹងទាញយកសក្តានុពលទាំងនោះដើម្បីជំរុញកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែរឹងមាំនិងស៊ីជម្រៅថែមទៀត ជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានសម្ដែងនៃការអបអរសាទរជូនជំ ਪ ូរលោកជំទាវអល់គូខូខាអេដែលត្រូវបានតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់សាធារណរដ្ឋទូគីប្រចាំព្រះរាជាណាចក្រកម្ពុជា សម្ដេចតេជោក៏បានថ្លែងអំណរគុណជូនចំនួនលោកជំទាវផងដែរដែលបានពំណွမ်းនឹកក្នុងការសູ້សកតទុកពីឯកឧត្តមប្រធានាធិបតីตุគីជូនចំពោះសម្ដេចហើយសម្ដេចបានយកស្រອບជាមួយលោកជំទាវដែលថាប្រទេសជាងទាំងពីរនៅមានសក្តានុពលជាច្រើនសម្រាប់ពងរិទ្ធនិងពង្រឹងកិច្ចសហប្រតិបត្តិការក្នុងឡៃនេះសម្ដេចតេជោបានស្ថាបគុំការិយាល័យពាណិជ្ជកម្មនៅស្ថានទូតตุគីហើយសង្ឃឹមថាការិយាល័យពាណិជ្ជកម្មនឹងធ្វើការសិក្សាស្វែងយល់ដល់កិច្ចសហប្រតិបត្តិការលើវិស័យសេដ្ឋកិច្ច ពាណិជ្ជកម្មនិងពាណិយោគដែលជាមូលដ្ឋានគ្រឹះនៃកិច្ចសហប្រតិបត្តិការលើវិស័យដទៃទៀត